អមចាំដល់កាលេចាំចាំអញ្ជើញមកឯងអញ្ជើញដូចអញ្ជើញណាម៉ាមកលោកឯងហ្នឹងមកព្រោះមកមានខ្លាំងជីងណៃហ៎មានហងបងកុំលួចខ្លាំងជីងណៃហ៎ប្រឡំគេយើងបានប៉ះបងដើរធ្វើបុណ្យអីបងមិនលួចតែភ្នែកជីងគេហ្នឹងទីហោមិនមែនថាបងលួចទេណាចឹងឈប់យើងកុំបើលួច10គីឡូ1គីឡូដឹង1គីឡូទៅណាកុំលេង1គីឡូ37ខាំណាហើយអត់ទេថ្ងៃក្រោយបងលួចខ្ញុំឲ្យទៅជីងម្ដងខ្លួនឯងមួយអត់មានទៅខំជីងបោះសារកម្មហ្នឹងហ្នឹងគេទុកខាងណាពីប៉ះទេតែខ្ញុំយកតម្លៀងព្រៃថ្ងៃមុនគាត់យកមកខ្ញុំបាត់ឥឡូវខ្ញុំទៅហើយលើក្រោយយមមកនេះត្រូវមានជីងអត់មានតលក់អត់មានជីងខ្ញុំខំជីងហ្នឹងឯងប៉ះជីងហ្នឹងខូចបាយម៉ានឹងខ្លាំងខ្លាំងជីងដៃទៀតណាជីងទូកនេះទៀតហើយបាទខ្ញុំមានអីហ្នឹងតែខ្ញុំយកតម្លៀងលាក់ព្រៃវិញអត់ស្អាតយកមកអញ្ចឹងខ្ញុំយកទៅហើយលើក្រោយមកឲ្យមានជីងបើមានជីងខ្ញុំឲ្យខាងសាអត់ឲ្យបាយលក់ឯងលក់លក់ដូរឲ្យមានជីងមិនបាននេះហាងគេបងនេះបងថ្ងៃឯងបាយមានកូនចៅដែរហាងខ្ញុំលើអត់ទេបាទជុំជុំទៅហៅគេទៅយើងអង្គុយលក់នៅយើគេដើរមើលទៅឲ្យគេសប្បាយចិត្តណាគេមកដើរលេងគេមិនដល់ឃើញថាចុះឡានអត់តាន់ដើរទៅកាត់ដើរទៅហៅគេអញ្ចឹងមិនបាច់ទៅសាដែរមានអញ្ចឹងឯងស្រួលហ្មងឯងខ្ញុំធ្វើមិនបាច់ទៅសាគាត់ណាគេធ្វើអញ្ចឹងឯងកាន់តែដើរកាត់តូបគេគេដឹកណៃចូលមើលប៉ាន់ហ្នឹងមានអត់មានទេមែនទេបាទអត់អញ្ចឹងឯងក្រោយជុំហៅណាកុំទៅហៅទៀតបងបាយលក់ណាបាយលក់គេបាយលក់គេចាមឹកជានេះបានគេនេះបាក់អូននេះចាញ់ជីងណៃណាហើយមានជីងណៃមើលមើលមានជីងណៃហ៎ខ្ញុំកុំនេះគេគេមកណៃគេល្បីកែផ្សារក្តាមផ្លឹង1គីឡូសល់7ខាំអាណៃគិតមើលមើលខ្មាស់គេណា3គីឡូសល់2គីឡូ3គីឡូសល់2គីឡូណៃគិតមើលមើលខ្មាស់គេហើយយើងខំធ្វើបន់ទៅអីយើងលួចតែផ្នែកជីងគេហ្នឹងកុំធ្វើចឹងណាឈប់ទៅមិនទេបើគេចាប់មិនបានប៉ុន្តែចង់និយាយថាគេដឹងទៅពេលដឹងទៅនិយាយពីធោះប្រះវិញផ្នែកទេវតាមើលឃើញណាបាទទៀតឲ្យប៉លីសចោះចាប់អស់ចុះខាងនេះបងណាគេបងនេះបងថ្ងៃបងអេឃើញសិនជីងប៉ុងស្អាតណាមានប៊ិតស៊ីខឺណាមានជីងណៃទៀតឯងមានឯងអត់ហងហ្នឹងឯងអត់ទេអត់មានអត់ដឹងខ្ញុំលុយតែមកបាទកុំនេះកុំលួចផ្នែកជីងគេបងណាបាទហើយជីងនឹងដាក់គេឃើញផងគាត់ហ្នឹងឯងព្រះហើយព្រះហ្នឹងលើកដាក់ហ្នឹងត្រង់ហើយមានកូនចៅទៅហៅភៀវនៅលើអត់ទេគាត់ហៅទៅមិនដាច់ឥឡូវអត់ហៅអញ្ចឹងលើបាយទៅដែរទៅសាកពតទេអត់ដែរចូលសាបងទៅសាកែទៅសាកែគេមានតែចាប់ជំនាញយ៉ាងលក់ទៅធ្វើមកសាកែឥឡូវឈប់ទៅហៅគេណាអុយលក់ទៅគេដើរមកគេឃើញចម្លាញ់ណាគេទិញនឹងទៅណាឈប់ទៅហៅគេណាយើងនឹងណែនាំឲ្យឈប់ទាំងអស់គ្នាណាហៅដល់នេះហៅនឹងគុយនេះហៅតំណងទេយើងចាំគុយនឹងហៅនឹងទៅណាគុំតហៅនៅលើមកគេចុះមកគេដាក់ទៅនោះទៀតបើអត់ចង់និយាយថាគេពេញចិត្តឯណាគេតែញ៉ឹងទៅមិនបាច់ទៅម្បាក់ទៅបខំគេទៅហៅគេដូចខ្លាញ់ម៉ានលក់យ៉ាងទេយើងមានរបស់ល្អមិនខ្លាញ់ទេយល់ទេយើងធ្វើចឹងមកបើអ្នកដាក់ភ្ញៀវគាត់ត្រូវតែមកហើយណាភ្ញៀវធ្វើដាក់ហើយគាត់មើលទៅឯណាថោកឯណាស្អាតឯណាល្អចេះតែញ៉ៃហើយបងនៅជួយនេះហៅគេទៅហៅនៅកន្លែងចឹងអត់បញ្ហាទេណាឲ្យស្នាមគ្នាហ្នឹងថ្ងៃគាត់ញ៉ាត់លើក្រោយអត់បានទេខ្ញុំឲ្យគេមកយកចេញអ្នកហៅហ្នឹងហើយបងឯងនៅតែរឹងតឹងអត់បានទេកុំដកខាំធំកុំដកខាំធំតើយើងអ្ហ៎គួយនឹងនឹងទៅមានត្រូវគាត់ដល់ផ្ទះហ្មងទាំងអេធីម្ដងផ្ទះហ្មងអេយើងធ្វើទាំងអស់គ្នាតាធ្វើទាំងអស់គ្នាទៅណាខ្ញុំជប់ហាងណាលោកក្រួយចាប់ពីឆ្លងឆ្នាំមកជប់ហាងខ្ញុំប្រាប់ហើយឥឡូវមុនឆ្លងឆ្នាំហើយហាងខ្ញុំអត់និយាយខ្ញុំគាត់ប្រាប់ថាចាប់ពីឆ្លងឆ្នាំមកជប់ហាងមួយអត់និយាយដែរឲ្យមកឯងបាទបើលក់គេមានជីងទេបងមានជីងតូចហ៎មានជីងតូចហ៎អត់មានបងជីងមួយបាយឈ្មោះឯងគេ
ម៉ាក់ឈៀនដូចមានឈ្មោះមានតែឡើងតាំងចាប់តែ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 អឺអត់ទីរបស់ពីមុនថ្ងៃដែលខ្ញុំជិះតែនឹងថ្ងៃជិះខ្លះតាមខ្លះជិះបានខ្ញុំក៏បានតែជិះឈប់ឈប់ឈុំថឹងជិះណៃទៅយើងនៅចិត្តយើងចិត្តគេចិត្តបងឯងមិនដែរបងឯងក៏មិនសប្បាយចិត្តដែរណាហើយមានកូនចៅទៅហៅនៅភ្នៀវលើឯងឥឡូវឈប់ហៅឥឡូវឈប់ហៅបងអស់គ្នាទៅបងឯងអង្គុយលក់ហ្នឹងពេលភ្នៀវដល់កាត់ហ្នឹងហៅគេទិញទៅណាកុំទៅដល់ឡានគេណាកុំឲ្យវាមានឃើញញ៉ៃញ៉ៃនៅពេញផ្សារហ្នឹងអានអានឡៃនេះអញ្ញាញ៉ៃអស់ចិត្តអញ្ញាញ៉ៃដល់លើទៀតហ្នឹងអញ្ចឹងណាឥឡូវសំណុំពោប៉ុណ្ណឹងហើយថ្ងៃនេះខ្ញុំចុះមកសាប់សាយប្រាប់តាមទូមួយមួយហ្នឹងប៉ុន្តែទីទៀតជួយប្រាប់តាមទូមួយមួយហៅអ្នកដៅដើរហៅភឿហ្នឹងឡើងទៅធ្វើកិច្ចសន្យានៅអធិការម្ដងបាទហើយតែក្រោយនៅតាមបន្តអញ្ចឹងទៀតគឺយើងត្រូវឲ្យមានវិធានការផ្លូវច្បាប់ទៀតព្រោះវាពាក់ព័ន្ធជាមួយបងប្អូនគេមកលេងគេអត់ចង់ឃើញអញ្ចឹងទេហើយបងឯងលក់ទៅគេដើរកាត់ហ្នឹងបងឯងហៅទៅណាហើយអញ្ចឹងហ្នឹងសូមសំណុំពោថាទទូចតែសំបោទៅខ្ញុំក៏មកយកអញ្ជើញដៃខ្លាំងទៅវាបាត់1គីឡូបាត់ទីគេយើងចិត្តយើងចិត្តគេចិត្តបងឯងក៏ដូចគ្នាដែរតែទិញរបស់គេបាត់តែមួយខានឯងបាយទៅលើកហ្នឹងមកមើលសាក់10គីឡូបាត់1គីឡូបងឯងអារម្មណ៍មិនដែរអត់សមាចិត្តទេអញ្ចឹងគេអ្នកទេចរគេមកលេងក៏គេមិនសមាចិត្តដែរណាអញ្ចឹងខ្ញុំសូមផ្សព្វផ្សាយប្រាប់ឯងប៉ុណ្ណឹងណាថ្ងៃក្រោយឲ្យកុំឲ្យមានអ្នកតាហៅទៀតចាប់ពីថ្ងៃឆ្នាំក្រោយចាប់ពីថ្ងៃ1ខែ1ទៅជប់ហៅណាហើយខ្ញុំឲ្យខាងកម្លាំងចូលមកមើលហៅអត់បានទេណាខ្ញុំប្រាប់ហើយឥឡូវខ្ញុំផ្សព្វផ្សាយប្រាប់តាមមួយមួយមកលូណាលូនឹងដែរបាញ់វាញ់នឹងដែរមានជីងហ៎បាទបាញ់លូណាយ៉ាងហ៎មើលមានជីងកុំលុស៊ីគេហ៎អូមអីទិញគីណាណែណែណែលូណាមិញអ្នកលូអីចឹងណាជីងមិញណាសុំមើលជីងនេះមើលទេជីងនឹងគេមិនឲ្យយើងយកមកប្រកាសអាជីវកម្មចឹងទេជីងនឹងគេសម្រាប់ផ្ទៀងផ្ទាត់ញ៉ាំឡើងតែជីងហ្នឹងព្រោះជីងអត់មានជីងខ្លាំងខ្ញុំតែទិញជីងមួយទៀតតែទិញជីងមកមិនមានជីងខ្លួនឯងដល់ពេលអាជីវអ្នកមកទិញគេថ្លឹងជីងវិញហើយគេសង្ស័យគេយកថ្លឹងអានោះមែនអ្នកដំណើរមកទិញហ្នឹងក៏អត់ដែរថ្លឹងជីងខ្ញុំដែរខ្ញុំមានជីងខ្ញុំថ្លឹងមួយអូនហ្នឹងឥឡូវតែទិញជីងមួយមិនមែនអត់មានជីងខ្លួនឯងណាអត់មានតែយកយូរយកជីងសម្រាប់ទៀងទាត់យកមករស់ស៊ីហ៎ឲ្យមើលអត់ត្រូវទេអត់មានត្រូវឲ្យយកមករស់ស៊ីចឹងទេអាជីងហ្នឹងគឺសម្រាប់ថាអ្នកទេចរគេទិញហើយគេផ្ទៀងផ្ទាត់មើលមែនញ៉ាំងផ្លាំងជីងយើងកាត់អត់ឡើងទេខ្ញុំឡើងហេខ្ញុំចង់និយាយថាគាត់ផ្លឹងជីងណាយើងត្រូវផ្លឹងជីងឲ្យគាត់កុំឲ្យបញ្ជាក់ថាយើងមិនស៊ីទេដល់ពេលគាត់យកបញ្ជាក់ហ្នឹងថាអូត្រូវមែនយកស៊ីមែនយល់ទេអញ្ចឹងមិនមែនថាយើងយកលេះយកជីងហ្នឹងយកមកផ្លឹងរស់ស៊ីអត់បានទេហ្នឹងខុសគោលការណ៍យកជីងរបស់យើងមករស់ស៊ីបងអញ្ចឹងត្រូវទិញជីងមើលអ៊ំណាខ្ញុំប្រាប់ហើយណាហើយយកទៅបិទសញ្ញាស្ងាត់ណានៅទីឧស្សាហកម្មហើយខ្ញុំមកលក្រោយទៀតអត់មានអត់បានទេមានឈ្មោះគេប៉ាហ៊ីនដូចមានគេដូចអត់មានណាប៉ាហ៊ីនអត់មានណាបាទខ្ញុំចង់ជីឡើង3ដងហ្នឹងបាទខ្ញុំនៅម្នាក់ឆ្នាំទៀតឥឡូវសំណុំពរថាមីងមកលើក្រោយឲ្យមានជីខ្លួនឯងណាបាទមកលើក្រោយមានជីខ្លួនឯងទៅបានមកទៅគូបាទគូបាទខ្ញុំដាក់ថាណាបាទអឺអត់ទេទៅសាប់បានទៅឡើងជីងបង
អូតែខ្ញុំស្ដាយដាក់ជីងមិនអស់បាត់ខាត់ខ្លួនបាទបើយើងចាញ់ខ្លះជីងជីងដៃគេស៊ីរហូតខ្ញុំក៏មិនមកតែខ្ញុំណាណាមកណា3 4 គីឡូថាតែញ៉ាំមិនធ្វើមិនបាទពីបាទអ្នកខ្លះមានតែជីងផងពេលទៅខាងស្រួងដាចៅហេតែពេលខ្លួនស្បាត់យើងជីងសួរអើយផងទុកហើយខ្លាំងជីងដៃវិញចាំសម្ងំពោចឹងទៀតខ្លះគាត់មានគាត់យកជីងផងយកបាក់ចឹងពេលថាស្រួងដែរណាគេស្រួងស្បាត់គាត់យកជីងផងទុកពីអើយខ្លាំងវិញពីមួយទៅពូអើយអ្នកដើរហាវខ្ញុំក៏មិនក៏ថាគាត់ចង់ពីលើឡានផងនេះហៅគាត់វេចតាមតែគាត់និយាយថាវិញបាទនេះឲ្យជួយតែងគាត់ជួយតែងជួយតែងឲ្យស៊ីផ្នែកគីឡូគាត់ទៀតគាត់យកទៅហូបបតាទៀតឥឡូវបងមានជិញឥឡូវខ្ញុំប្រាប់ឲ្យខ្ញុំដាក់ឥឡូវទីខ្ញុំដាក់ប្រាប់ទាំងអស់ថាឲ្យជួបហៅណាចាប់ពីថ្ងៃចាប់ពីដើមឆ្នាំទៅបងឲ្យអ្នកលក់កន្លែងផងដែរមានកន្លែងរៀងខ្លួនណាអ្នកលក់ដែរអើយយើងកន្លែងណាលក់កន្លែងហ្នឹងខ្ញុំចោះមកខ្ញុំត្រូវការដើមដើរតិចបាទអត់ត្រូវការហៅខ្ញុំទៅអញ្ចឹងទេបាទឥឡូវខ្ញុំឥឡូវខ្ញុំប្រាប់ខ្ញុំណែនាំឲ្យបាទឥឡូវខ្ញុំទទួលខ្ញុំពោខ្ញុំប្រាប់ឲ្យថាខ្ញុំដាក់ប្រាប់ទាំងអស់ថាជប់ចាប់ពីខែ1ទៅជប់ឲ្យដាក់ហៅណាបាទជប់ឲ្យដាក់ហៅទាំងអស់គ្នាហើយត្រូវមានអញ្ជើញហ្នឹងយើងគិតថាពាក់ព័ន្ធរឿងលួចតែអញ្ជើញលបីសាក្តាមឥឡូវចង់លបីដូចបាទលបីរឿងមួយអាហ្នឹងហៅខ្ញុំមួយបាទខ្លះក៏ចង់ពីលើឡានមកស្ងាត់ថាពលឡានហ្នឹងម្ដងហៅទីដៃទីអញ្ជើញទៀតបាទខ្ញុំមិនក៏និយាយដែរគាត់មកទិញខ្ញុំមុនបន្តិចបាទយើងលក់តែរបស់ល្អទៅម៉ានេះគេមិនទិញហើយណាអញ្ចឹងរឿងព្រែងជីងសម្រាប់ពណ៌ប៉ុណ្ណឹងណាចាំខ្ញុំទៅប្រាប់ពីតទៀតណាប្រាប់ទាំងអស់គ្នាម៉ែបងម៉ែឈ្មោះគេលោកដាច់អីម៉ែឈ្មោះគេឈ្មោះសូណាសូណាសូណាទីដូចមានឈ្មោះសូណាសូណាបងបងទីឈ្មោះសូណាសមីដូចមាននៅក្នុងលីសយើងឯងដូចអត់មានទេមានទេមានទេម៉ែបងចាំប៉ុន្តែឬខ្លះមានដែរថ្លឹងជីងដៃគេហ៎តែមុនស្អីលឺថ្មីថ្មីនៅថ្លឹងរហូតហ្នឹងមែនដល់ថ្លឹងថ្ងៃនេះហ្នឹងឥឡូវចង់និយាយថាឥឡូវយើងខ្ញុំប្រហែលចេះបាញ់ចិត្តយើងចិត្តគេមិនដែរទិញបកាគេទិញមឹកគេមក30គីឡូគេដឹកថ្លឹងពីផ្ទះមកឲ្យកន្លែងគេ30គីឡូមកដល់យើង27គីឡូបាញ់សុបាយចិត្តទេបាទសុបាយចិត្តទេលក់ខាតចង់ថាគេមកទិញយើងអញ្ចឹងដែរគេចង់ឲ្យបាត់នៅអញ្ចឹងអញ្ចឹងទេគេចង់ទិញមួយមឹកមួយគីឡូមិនហ្នឹងលក់ប៉ុណ្្នឹងទៅក៏មកចោះថ្លៃឲ្យលួចផ្ទះអញ្ចឹងអញ្ចឹងអញ្ចឹងណាចាំបងឯងមានគ្នាទៅហៅនៅលើអីអត់មាននឹងនិយាយទៅលួចតែឯងពីអ្នកបងបងកាត់មកទៅលួចតែទៅកាត់មកទៅលោកនេះបាទអញ្ចឹងឈប់ស្លឹងអញ្ជិញណៃណាបងណាជួយប្រាប់គ្នាតតឲ្យអមឲ្យមានអ្នកហៅជួយក្ដាមមកឲ្យក្ដាមមកនេះមកឡើងគេបងជួយបាយលួចនៅណាដល់ណាស្ងោអត់មានលួចអីទេមកក្ដាមដល់ក្រោយទៀតអូក្រោយនេះមកបាទប៉ណ្ណឹងទៅដាក់ដល់ផ្លូវដើរឥឡូវឲ្យអស់ផ្លូវដើរឥឡូវចន្ទខាងនេះបងចាស់ឯណាំចាស់គេនេះចាស់ចាស់អ្នកលក់មកណាយនេះនាំចាស់ណាគេនាំចាស់ហ្នឹងមិនមានស្លឹងជីងណៃទេអត់មានស្លឹងជីងណៃឲ្យភៀវទេអត់មានជីងទួយទេអត់មានទេម៉ែញ៉ាត់ថ្ងៃណាគេថតបានស្លឹងជីងណៃខ្ញុំឃើញហ្នឹងម៉ែឈ្មោះគេម៉ែវិនវិននេះវិនដូចមានឈ្មោះភៀវអីថាម៉េចវិញមានឈ្មោះអ្នកស្លឹងជីងណៃហ្នឹងឯងមិនមានតែគេចង់និយាយចឹងឥឡូវខ្ញុំចឹងកន្លងចង់ណែនាំចាប់ថ្ងៃទៅមានអ្នកទៅហៅភៀវលើឯងបងចឹងបងបងបងថងត្រីមិញអាហ្នឹងមកថ្លឹងជីងដៃមើលយើងជីងដៃថ្លឹងមើលខុសនេះមិនខាំមើលយើងនោះខឹងមិនខាំមកថ្លឹងមកណាស់ហោជីងដៃគេមើលមានគេហោណាស់ម៉ែចេញមកឯងគេណាក៏មានដែរតែគាត់នឹកថាក៏មានម៉ែទៀងនេះមើលបាយបេម្នាក់ទៀងនេះមើលមើលដាក់មកដល់ហើយបាទខាំអើកន្លោតាអើយ៉ាងនេះជីងនេះដល់ពេញមូលហ្នឹងមានកន្លែងមូលទៀតហើយមានតាមបានមូលតាគេទីដែរនេះបើកអានេះមូលហើយតាមើលមូលត្រូវហើយមេមកនេះនេះហ្នឹងណាពេលខ្លះគេចាប់មូលខ្វាច់ចូលឡានលោហ្នឹងចូលទៅហ្នឹងបងហាមមូលហ្នឹង
អូចុះចេះមកដូចនេះលកាអញ្ចឹងណាអូបាទអូម៉ែខ្ញុំធ្វើអញ្ចឹងមើលថ្លង់មកនេះមកឡោះថ្លង់ថ្លង់នេះមើលថ្លង់យកថ្លង់មកថ្លង់មកថ្លង់ហ្នឹងថ្លង់ខ្ញុំបោះថ្លង់មកបងបងបងសុំថ្លង់មកទៀតណែលោកអ្នកយកថ្លៃមកទៅយកមកយកមកទៅយកមកមិនមែនប្រខាំមកអមចេះទេនោះកោសាមើលឲ្យលើកឃើញទាំងអស់គ្នាមិនមែនខាំមិនប៉ខាំទេអញ្ចឹងនេះចេះហងអញរៀនខ្ញុំបងអូអានេះ1គីឡូខ្លះឯងនោះមកឡូខ្លះមកឡូខ្លះមកឆ្លងនេះមែនអូប៉ខាំអានេះ1គីឡូខ្លះនេះ1គីឡូខ្លះហេអត់ក៏វិញមានយកទៅថាកាន់ឆៃឆ្លងសិនបងខ្ញុំសួរម៉ែម៉ែទៅធ្វើចឹងទៅអីខ្ញុំមកខ្ញុំលុយអញ្ជើញក្រុមនឹងដល់លុយគាត់គេទេបោះគេលុយអញ្ជើញ6 7 5គីឡូតាម1គីឡូ15 20 10000បែបតែចិត្តខ្ញុំលុយអត់ដាច់ទេខ្ញុំត្រូវតវ៉ាណែព្រោះអីគេលុយគេចាំឡើយបាយមើលអ្នកណាខ្លះលុយអញ្ជើញអញ្ជើញដៃហ្នឹងបើខាងហ្នឹងគ្រប់10ខាងហ្នឹងស្ទឹងតែ10មកហើយធ្វើចឹងដែរខ្ញុំសួរម៉ែមើលម៉ែសួរទេក្រុមខាងហ្នឹងខ្ញុំធ្វើបណ្ដាគេទេធ្វើអញ្ចឹងទាំងអស់មកទួលបើឡូវម៉ៃមានកូនចៅទៅហៅភ្ញៀវលើអត់ទេខ្ញុំអង្គុយលុធម្មតាគេអ្នកហៅភ្ញៀវបងចំពោះខ្ញុំអង្គុយដឹងតែអង្គុយលុតើខ្ញុំរស់ទី50ឆ្នាំមកខ្ញុំអត់ដើរហៅភ្ញៀវគេអ្នកលុក្រួយដើរហៅភ្ញៀវពេញទឹកពេញដៃចំពោះខ្ញុំគាត់ដើរហៅភ្ញៀវឥឡូវចាំទៀតចាំមិនឆែកគ្នាមើលថាចង់បានអីណាចាំឡើងទៅលើនិយាយគ្នាលេងបាទតោះតែតកែកណានេះបងមានជីងម៉ៃណាម៉ៃមានដាក់ជីងដៃហ៎ឯងដៃហ្នឹងបន្ទោមហ្នឹងហ៎ហើយម៉ៃដល់ខំយើងកំលួចតែជីងគេបាទបើម៉ៃបើដែរស៊ីមកចិត្តមកត្រង់មកឯមុខនេះណាបងឥឡូវខ្ញុំចង់ប្រាប់អីបើមានកូនចៅហាងណាហាងភៀវហ៎មានមិញមិញនៅលើដាហាងភៀវហ៎ជប់បើមានកុំឲ្យមានទៀតណាជប់ទៅហាងទៅម៉ែឥឡូវគេជប់ឲ្យហាងទាំងអស់គ្នាទៅណាប្រាប់ឥឡូវខ្ញុំមកប្រាប់ណាមិនឲ្យមានរបៀបឥឡូវបងមានមាននឺទៅហៅអត់នឹងអូខេអត់អីចឹងបើមានកុំទៅជប់ទៅណាហើយអញ្ជើញមួយឯងទៅមិនទៅអត់ដែរយកមិនអត់ដែរយកមកថ្លឹងហ្មងថាមើលអញ្ជើញថ្មីចេះថ្មីចេះហ្មងណារហូតដល់ដែរថ្លឹងចាំមើលទិញយូរនៅថ្លឹងរាល់ថ្ងៃមើលថ្មីចេះមកនេះបងខ្ញុំទៅក្រសួងទៅហាច់ច្បាស់ខ្លះហើយបងខ្ញុំយកមកខ្លះខ្ញុំចង់និយាយថាមានប្រើរងថ្ងៃហ្នឹងប្រើរងថ្ងៃចឹងអត់មានប្រើជីកណៃទេមានប្រើជីកណៃទេបងបងខកកុំលួចខ្ញុំមិនអត់ស៊ីអញ្ចឹងបាទស៊ីបងបាទខ្ញុំបើយកជីកណៃយកនៅកាយខ្ញុំមកចង់ការទាំងនោះបាទបើចង់ស៊ីជីកទេហើយបានលុយហ្នឹងទៅយកទៅកាយទៅយកស៊ីលុយចង់អញ្ចឹងខ្ញុំធ្វើអត់អាចស៊ីលុយចង់បានទេណែចឹងហើយបាទប៉ណ្ណឹងមិនមែនទេបាទបងប្អូននេះនឹងមកពុតក្បាតព្រះអឡោះក្បាតចឹងណាបណ្ដាសាមនុស្សយើងនេះបាទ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 ចឹងល្អចឹងកុំណាកុំលួចជីងគេបាទចុះនេះបងណាគេនេះបងណាគេនេះចាស់ណាចាស់នេះបាទបងនេះអត់មានលុយអីទេតែបានចឹងណាអូសាទរ
តាំងឡូនឯងតាំងជីងមានជីងណាយមកសាក់ទៀងផ្ទាល់នេះមើលអឺយ៉ាងហ្នឹងបាទមានគ្នាហៅអូអត់មានចាំមិនចង់នៅបើណាការហៅពួកខ្ញុំនឹងអង្គុយចង់ឲ្យរៀបចំដូចសាគេទូទៅដូចសេសកពោនេះគេដាក់អាវ៉ាន់ហ្នឹងគេអង្គុយលក់ហ្មងតែអត់ចាំបាច់ទៅដើរហៅដូចពួកខ្ញុំខ្ញុំគាត់ហៅមកពីលើអញ្ចឹងខ្ញុំចង់ទិញឡើងយើងគាត់អូដែរគេថាខ្ញុំគាត់ហៅយូរគាត់ហៅមកពីលើតែថាណាគេហៅថាគេតែហៅអញ្ចឹងគេទៅតែនាំទៅទិញហ្មងបើសិនជាគេនាំទៅទិញគឺបានបញ្ហាក្បាច់ឥឡូវទៀតចាំទៅនិយាយនៅលើណាបាទទៀតនិយាយនៅលើទៀតញ៉ាំទៅនំពោតាមនិយាយលើអ្នកនរគ្នាណាបាទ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 អីម៉ែបងក្ដាមម៉ែលោកក្ដាមនោះអីចឹងតែមានជីងអីនឹងជីងខាងក្ដាមអត់មានទាំងជីងខាងនេះណាជីងជីងហ្នឹងគេសម្រាប់ទៀងទាត់ទេអរទេជីងហ្នឹងគេសម្រាប់ភ្ញៀវយកទៅទៀងទាត់មិនមែនឲ្យយើងទៅធ្វើអាជីវកម្មលើជីងហ្នឹងទេយូរយូរទៅយកជីងហ្នឹងយកមករកស៊ីហីតែជីងខ្លួនឯងហើយទៅបិទសញ្ញាស្ងណានៅមន្ទីរឧស្សាហកម្មណាហើយតោះមកយើងខ្លាំងនៅភ្ញៀវទៅមកភ្ញៀវគាត់មិនទុកចិត្តឲ្យគាត់យកតំណលើនេះខ្លាំងនេះបច្ចៈនេះណាយល់ទេហើយមានអ្នកទៅហៅភ្ញៀវលើអត់មានអ្នកហៅភ្ញៀវលើមកភ្លុះសួរណាក៏អត់មានអញ្ចឹងងាប់ហើយចាំមកថាបើមានជប់ឲ្យទៅខ្ញុំប្រាប់ឲ្យខ្ញុំថ្ងៃនេះខ្ញុំមកដើរប្រាប់តាមបងប្អូនអ្នកលក់បន្ទាប់ពីដើរប្រាប់ហើយខ្ញុំអនុវត្តប្រធានការឲ្យណាខ្ញុំថាអាញាធរក្រុងនឹងធ្វើបាបបងប្អូនតែខ្ញុំចង់ឲ្យសាសនាមយុវមានសំណាប់ធ្នាប់មើលទៅគេមកលេងគេចូលចិត្តមកណាតែតែយើងអញ្ញែអញ្ញៃគ្មានណាចង់មកទេណាដល់បងតែខ្ញុំស្រស់ហ្នឹងឯងបើតែទិញយកឲ្យមានជីងខ្លួនឯងកុំយកជីងមិនខ្លាំងណាជីងហ្នឹងគឺសម្រាប់បជាចង់ថាអញ្ចឹងអត់ស្អាតក្នុងកាបូបមានអាជីងកោជីងមើលបានអត់មានទេមើលពី2 3កាបូបមកខាងនោះទៅខាងនេះហើយខ្ញុំនៅជិតក្រាំខ្ញុំអត់មានអីត្រូវខ្លាំងទេអូលុយណាតែអរគុណច្រើនចេះនេះអ្នកស្ងោហើយនេះគេថាស្ងោវិញស្ងោក្ដាមធំដល់ពេលច្រើក្ដាមតូចយ៉ាងមានឃើញគេផ្សាយតែញឹកចូលមើលទៅចាំដែរស្ងោក្ដាមល្អដល់ពេលតិចមើលក្ដាមល្អដាក់ស្ងោច្រើមិញក្ដាមអន់បើមានធ្វើចឹងទេបើស្ងោក្ដាមដែរមានដែរធ្វើចឹងទេមានអីរត់តោះបងមេដងខ្ញុំមានក្ដាមមួយមានស្ងោអត់ចង់ទេអ្នកស្ងោនឹងដូរភ្នាក់ច្រើនក៏អត់បានមើលអាពេលគេលក់មកគេបន្លំហើយបងតែយ៉ាងចឹងមានអ្នកបន្លំទៀតអ្ហ៎អញ្ចឹងក៏បន្តអ្នកស្ងោអ្នកស្ងោមេដូរក៏ឈួមមើលថាដាក់ស្ងោហើយអីមេដូរទៅដែរឃើញគេនិយាយហ៎ឃើញតែសំខាន់គឺថាគាត់អត់ចាប់អារម្មណ៍មើលខ្លួនឯងតែពេលក៏បន្តអ្នកស្ងោមេដូរហើយអ្នកស្ងោមិនអ្នកស្ងោហាក៏មើលទៀតថាឃើញមកវាយមើលហើយថាអ្នកលក់ស្ងោទៅអត់មានដូរបងឯងឈួមមើលខ្លួនឯងទៅបងស្ងោចឹងក៏តាំងថាអ្នកស្ងោមេដូរក៏ឈួមមើលដែរមេដូរដាក់ដាក់ដូរអីបងមិនមានប្រឡំដូរកោហើយសំខាន់ຕ້ອງមើលអ្នកពេលពួកខ្ញុំឃើញគេថាមានអ្នកដូរអញ្ចឹងមិនណាហ្នឹងបងគាត់ចេះនិយាយថាអ្នកស្ងោគេអត់ចេះនិយាយទេចឹងបើថាមើលជួយមើលផងថាជួយមើលផងក៏មកលួចស្ងោដូរក្ដាមគេណាបាទហូដាច់ឯងបងអត់បាន100ហោះគួរអេថ្ងៃនេះទៀតមកច្រើនឡើយឆ្លងឆ្នាំឡើយហើយមានកូនចៅទៅហៅរបស់ខ្ញុំនៅក្រៅឯងមានតែឯងគាត់ជួយដល់អ៊ំម្ដងហ្នឹងគាត់យកតែមកកន្លែងវាយឈ្មោះគេបាទឋានមកឋានណាមាននេះបាទមានអញ្ចឹងបងគាត់ចង់ប្រាប់បងអាចទេថាម៉ោងនេះគឺយើងចង់ផ្សព្វផ្សាយឲ្យបងប្អូនដឹងឈប់ឲ្យមានអ្នកទៅហៅភ្ញៀវហើយអញ្ជើញថ្លឹងសូមអញ្ជើញអ្នកបတ်អញ្ជើញសញ្ញាស្ងណារបស់ឧស្សាហកម្មអញ្ចឹងណាដើម្បីយើងឲ្យភ្ញៀវគេដើម្បីឲ្យភ្ញៀវគេជឿជាក់គេមកចូលចិត្តមកលេងសាកណាមយើងណាមិនតែគេមកឮតាពំគេទៅហៅអញ្ចឹងញ៉ៃមិនយល់អត់តាច់ដែរបាទចាំមកថារឿងខ្លះចឹងត្រូវចូលរួមគ្នាណាបាទឥឡូវថ្ងៃនេះខ្ញុំដើរប្រាប់ហើយតិចទៀតខ្ញុំអនុវត្តហើយចាំអ្នកលោកកណ្ដាលថ្មនេះមានជីងទេណាគេមិនចាស់ណាថ្មមើលមិនជីងមានជីងទេអេជីងថ្មីថ្មីមកណា
ម៉ែក្រាប់ក្រាប់នៅឯនោះអញ្ចឹងមានមានជីកណៃគេហើយមានកូនចៅទៅហៅខ្ញុំលើឯងអត់ទេបងអ្នកឯងខ្ញុំតែក្រាប់ទេយ៉ាងណាគេដាំសេះមិញមានអូកូនមិនភូមិទេកូនណាគេកូនកូនអូកូនបើអ่ะអូអាកូនខ្សែហាក្រុមខ្សែ10000ជីងប្រពន្ធគាត់ចាំប្រាប់គាត់មើលទៀតតអរគុណច្រើនចានេះមកណាគេនេះបងមកណាគេចាននេះអីនេះនេះមកណាគេនេះបាទចាស់គ្នាណែនេះមកចាស់មកចាស់កណ្ដាលអូនណាជីងបាយលក់ណែជីងខ្ញុំជីងក្ដាននឹងលើកខ្លាំងណាស់ហ្នឹងបងកូនបើដែរចាំមកកូនបើដឹងអនុវត្តបានល្អដែរណាបាទតាតាលឺគេជីងតូចទេពុទ្ធីដូចមានឈ្មោះកូនកូនបើសមិញមានមានណាមានមកលក់ហ្នឹងណាមានកូនបើសមិញម៉ែអត់ទៅហ្នឹងម៉ែតោះដាច់មានអ្នកទីជីងឆានពេកហ្នឹងហើយអញ្ចឹងមិនថាមានណាធ្វើត្រឹមត្រូវគ្មានណាមើលយើងទេធ្វើបាបអញ្ចឹងហ្នឹងអានោះធ្វើបាបខ្លួនឯងគៀបអាស៊ីជីងមិនធ្វើបាបខ្លួនឯងគេស្រីអត់ចេញស្រីប៉ឹងជីងស្រីអត់ចេញស្រីជីងមិនស្រីអាកុំឲ្យមានទីហ្នឹងហ្មងឥឡូវពុកតាប្រាប់ប្រាប់ហើយ6ខែខ្លះគីឡូហើយយើងលក់ជីងគ្រប់គ្នាហ្នឹងមួយថ្ងៃបានតែ2គីឡូ1គីឡូគេអស់ផ្សាយតែគីឡូមិនតើជាអ្នកទិញទិញអញ្ចឹងវិញខ្ញុំឡាយហោគីឡូ30000គីឡូ120000មិនទិញតែ20000និយាយចំចឹងមកវាបាក់ចិត្តដល់ពេលបែរនិយាយចឹងបានន័យថាគេមកហៅគេលក់ថោកជាងយើងប៉ុន្តែភ្នែកជាងគេខ្វះដល់ហ្នឹងអូអាហ្នឹងគេបន្លំតែ20000ណា1គីឡូទិញចូល28000លក់20000ចឹងហ្នឹងចឹងថា6ខាំឲ្យ5គីឡូអាហ្នឹងចឹងបានយើងលក់30000បានតែ2000តែជាលក់ខ្វាយជាថោកជាងតម្លៃដើមហ្នឹងមិនក៏ចំណេញលក់បានអាហ្នឹងហើយនិយាយនោះគេដឹងទៅណាគេដឹងដឹងគ្រប់ទីអត់តែចេញពុកម៉ែចេញឥឡូវតិចទៀតយើងទៅឥឡូវសហការគ្នាជួបគ្នានិយាយគ្នាណាមានបញ្ហាចង់លើកឡើងណាឥឡូវខ្ញុំដាក់ប្រាប់សិននេះកាលទេដោយសារអ្នកស៊ីជីងហ្នឹង6នេះអត់អត់ជីង14ឥឡូវ6ភាគរយទៀតជាងឥឡូវឈ្មោះខ្ញុំផងចាំចាំចាំលើកឡើងណាទៅហេចាំតិចខ្ញុំណែនាំសិនណាតែបងជីងមកខាងណាបងមិនមានលួចជីងគេដាក់ជីងឆ្នៃខាងលួចគីឡូគេបាយកុំលួចគីឡូគេណាបាទខែមកជីងទូចអត់មានទូចចឹងកញ្ចឹងថ្ងៃនេះម៉ែហើយមានកូនចាំងទៅហាងភ្ញៀវលើហ៎ចាមានអ្នកទៅហាងភ្ញៀវលើហ៎មានបងស្រីខ្ញុំហ្នឹងមានទៅហាងមានទៅហាងភ្ញៀវអត់អត់ហ៎អត់មានតែហ្នឹងបើសិនជានឹងត្រូវទៅហាងឲ្យលក់ដែរបើទៅហាងលក់អាចព្រោះគេទៅហាងដែរឥឡូវជប់ហាវឥឡូវជប់ហាវទាំងអស់គ្នាមកម៉ែជប់ហាវទាំងអស់គ្នាជប់ហាវម៉ែជប់ហាវណាចុះបងលក់ណៃបងអត់តន់បានចុះណាបងបាននេះថ្លឹងជិញណាមកកន្លែងទីកន្លែងហ្នឹងឯងម៉ែមានក្មេងៗណាទៅហៅភ្ញៀវលើហ៎បាទអត់មានហ្នឹងបងខ្ញុំលោកនៅហ្នឹងហៅភ្ញៀវជប់ជប់ហៅភ្ញៀវលើហ៎មិនមានគ្នាអីណាចាំគ្នាហើយនេះអ្នកលក់ក្ដាមនេះអ្នកលក់ក្ដាមចាបងមានទៅហៅភ្ញៀវលើអត់ទេអត់ហងលក់ឥឡូវជប់លក់លើផែនឹងបានហើយហ្នឹងឯងញ៉ាត់ថ្ងៃណាមួយខ្ញុំឃើញទៅហៅខ្ញុំឲ្យពលីខាត់ចានេះខ្ញុំម៉ែឥឡូវខ្ញុំដាក់ប្រាប់ហើយគ្នាជប់ហ៎បងណាស់ជីងម៉ែណាតូបាយទាំងហ្នឹងឯងបាទបងប្អូនលោកគាត់បងប្អូនលោកបាយចាំបងថ្ងៃលួយណាខ្ញុំអ្នកធ្វើហូបធ្វើហូបវិញចាចុះខាងនេះបងណាគេលក់នេះលក់ដាច់បងជិះណាញ់ជីងមួយឯងណាញ់ជីងជីងបងក្រាប់ឆែកតាមផងចឹងហើយមានក្មេងក្មេងទៅហៅភ្ញៀវលើឯងម៉ាមានឈប់ហ៎ឈប់ទៅហៅណាចាប់ពី2023ទៅឈប់ទៅហៅឥឡូវថ្ងៃនេះខ្ញុំមកសបស្រាយប្រាប់ហៅណាឈប់ឲ្យទៅហៅញ៉ៃញ៉ៃភ្ញៀវគេជួបដើមមកចាំយើងហៅនៅមុខតូបហ្នឹងទៅខ្ញុំបន្លែងលក់ណា
ធ្វើបានហើយយើងនិយាយគ្នាច្បាស់ណាស់ហើយថ្ងៃក្រោយទៅតែឃើញចាប់ពីឆ្នាំក្រោយទៅខ្ញុំឃើញលើព័ត៌មានគេថតបានបានឯងខ្ញុំឲ្យប៉ូលីសមកហៅទៅមកទៅធ្វើឲ្យក្រិតមេដៃជាងអស់បាទនឹងទៅធ្វើឲ្យប៉ះពាល់សម្រាប់ធ្នាប់សាធារណៈគេគង់ដល់គេមកទិញទេលក់ឲ្យត្រឹមត្រូវទៅដល់យូរយូរទៅគេឈប់មកលេងណាឬលុយផ្សេងជាងនឹង3ដុល្លារឲ្យហើយមានអ្នកគេឲ្យគាត់ធ្វើស្រាប់បងប្អូនយើងធ្វើចឹងឈប់ទៅហាងណាបងណាឆ្នាំក្រោយទៅខ្ញុំនិយាយឲ្យឥឡូវថ្ងៃនេះខ្ញុំប្រាប់មកប្រាប់ឲ្យមែនអ្នកលក់ខ្លួនដាច់ទេបាទស្មោះនោះញើតាមមកដល់ហើយចាំមិនមកនឹងហើយហើយចុះមានតែហៅមានកូនចៅតែហៅខ្ញុំលើហ៎អត់មានចាំមិនហៅខ្ញុំលើច្រើនម៉េះខ្ញុំអត់ដឹងដែរបើខ្ញុំអត់ដឹងមានហ៎ចឹងហ៎ចាអីប្រវាក់លក់ហ៎ហើយគេមានមូលហេតុអីចឹងហ៎ចាឥឡូវខ្ញុំមកប្រាប់ខ្ញុំមកគេអត់ឲ្យហៅក៏គេអត់ឲ្យទិញគេហៅទិញមកគេចឹងចាឥឡូវខ្ញុំប្រាប់ហៅឈប់ឲ្យហៅទាំងចឹងហើយដល់ភ្ញៀវដល់កាត់នឹងហៅនឹងបងប្អូនសុំឲ្យតែគេប្រងទិញមកខ្ញុំចឹងក៏គេហៅទៅទិញដែរបើអីគេមកមានចប់មានសំភីបងចប់ឥឡូវចាឥឡូវខ្ញុំប្រាប់ទៅហើយថ្ងៃក្រោយយើងហៅទៅនៅកន្លែងយើងទៅបានហើយហើយអ្នកសេខ្ញុំតែខ្ញុំគេមករត់តែខ្ញុំគេអត់តែខ្ញុំគេហៅទៅតែមកគេក៏ទៅបានគេមកដឹកដៃជិញហ្នឹងទៅបងដឹកដៃជិញហ្នឹងណាគេស្គាល់មុខឯងទៀតអស់ទាំងអស់មិនឈ្មោះនេះហៅខ្ញុំម៉ែនេះដឹងឯង20នាក់ឯងលើ20នាក់ទៀតមកកាលើ20នាក់ទៀតណាគាត់គាត់អ្នកលក់ដឹងដែរនឹងគាត់ដឹងចឹងហ្នឹងហើយហើយជីងក៏ប្រាប់ទៀតគេតខ្ញុំខោខ្ញុំលក់អត់បានជីងលក់បានជីងខ្ញុំអត់ដែរនឹងជីងដែរខ្ញុំថាជីងកង់ហូបបាទចាគេតខ្ញុំខោខ្ញុំលក់បានឥឡូវចាំរកមើលអ្នកហៅឥឡូវចាំមើលខ្ញុំមើលអ្នកហៅខ្ញុំហ្នឹងប្រាប់ខ្ញុំផងណាខ្ញុំជួយប្រាប់គ្នាបងអត់អីទេចាំធ្វើឲ្យទេចាំឲ្យលក់ណាចាំជីងមកឲ្យណាពីកន្លែងហ្នឹងមកក្រោយហ្នឹងឯងហើយមានកូនចាំម៉ែនេះទៅហៅភ្ញៀវអត់មានមិនហៅភ្ញៀវដល់20 30នាក់អីខ្ញុំអត់មានអ្នកហៅភ្ញៀវតែចាំដំណពងកុំឲ្យមានអ្នកហៅភ្ញៀវមកឥឡូវហ្នឹងឯងលោកអត់បានឥឡូវខ្ញុំមកប្រាប់ថាឈប់ឲ្យមានអ្នកហៅភ្ញៀវណាហើយអញ្ជើញថ្លឹងអញ្ជើញឲ្យធ្វើត្រូវគេបាទអញ្ជើញតែអរគុណពូបានដើរត្រួតអរគុណចាអរគុណអរគុណច្រើនចាពេញកណ្ដាលបងពេញកណ្ដាលបងនេះកណ្ដាលនេះបងហ្នឹងចាខ្ញុំមិនមានហើយអត់មានកែណែបាទទៅប្រកែរកតាមណាបងទៅមានមេមេចាំថាលើចាំថាភឿអីអត់មានទេមានអត់ទៅជុំឲ្យហើយមួយញ៉ាំបងណាអត់ហ្នឹងគេដើរមកហើយគេមិនមែនអ្នកដើរគេដើរពេញញ៉ាំណែថ្ងៃណាទេគាត់ក៏និយាយថាគេទៅគាត់មិនធ្វើធ្វើមួយអ្នកទេឈរនឹងគេល្ងងជាងយើងអត់ទេជាងថាហៅផងឡើយជុកលើជាហៅហៅមួយពុញហ្នឹងហៅហ្នឹងទៅគុំតែទឹកណែគេពីលើមកណាអត់ទេអរអរអត់ថាយើងបានហាងហើយដែរបានណាយើងលក់អីបានចឹងណាបើយើងហាងគេមិនដឹងតែគេថាមិនដឹងហាងណាអូនេះអត់ឈរនឹងទៅហើយលក់ណាមើលដល់គេទៅខ្ញុំទៅតែគេអត់បានតែគេនិយាយទៅភៀវគេមកដែរចិត្តចឹងបើណាចិត្តស្រីយើងនឹងចិត្តអត់ណាចិត្តទេភៀវយើងយើងនិយាយញ៉ៃណាគេមិនបាច់ទេណាគេដាក់ដៃមកណាណាហើយមកដាក់ដៃគេមកដាក់ដៃឡើងយើងលក់ហើយបើយើងមកហាងគេយើងទៅបងផ្សេងណាបងបងផ្សេងគេទៅបានបងទៅបានទៅបានគាត់យើងមិនបាល់ហើយមកតាមយើងទៅហើយហៅនៅកន្លែងទៅណាហើយបងយើងទៅតាមយើង
មកមកគេមកតែគេហឺទៅហូបហើយបងបងហើយខ្ញុំមកមិនគួរមានទៀតឈប់ទេតែធំតែធំបងអឺបងកាន់ហ្នឹងពេលនេះខ្ញុំមកប្រាប់ហើយណាបងខ្ញុំមកប្រាប់ហើយខ្ញុំមកចាប់ហើយបាទឥឡូវខ្ញុំមកប្រាប់បងអូនដល់ចាប់បាទមុនចាប់តាប្រាប់សិនចូលទៅណាបងតាមែនបងសួរវិញតាឡានអឺតាយអូបងអឺសបាយអូនតាយមកយ៉ាងណាអាចោមានភួយមានអីហ្នឹងខ្ញុំថាភួយហ្នឹងមានទៀត6000នេះគេមិនទេបងតែទៅមកនេះមកលោកគូនោះនេះលោកគូនោះយើងណាគេតាមខ្លាយខ្លាយកណ្ដាលអត់ខ្ញុំមានបានលឿនតែពេលញៀវមក 80,000 ចឹងមានអាចខែតែ 80,000 លុយណាបងលុយណាបាទសូមគោរពបងប្អូនដែលកំពុងតែទស្សនាការ live ផ្ទាល់នៅក្នុងទីនេះព័ត៌មានកាត់កាត់ពួកអាចារ្យទីគោរពជាទីរាប់អាននេះគឺជាសកម្មភាពរបស់លោកអភិបាលក្រុងកែបលោកខេងយួនចុះមកត្រួតពិនិត្យរៀបចំសណ្ដាប់ធ្នាប់ក៏ដូចជាណែនាំមកដល់ដល់មណ្ដាអាជីវករដែលកំពុងតែប្រកបរបរនៅលើផ្សារក្រាមទាំងអស់ដើម្បីត្រៀមសម្រាប់មុនពិធីបុណ្យឆောင်းឆ្នាំប្រកលការងារស្នូលក្នុងការរៀបចំកិច្ចការព្រឹកនេះគឺសំដៅទៅលើការរៀបចំឲ្យមានរៀបរយទៅលើការថ្លឹងជញ្ជីងការរៀបចំនៃជញ្ជីងឯជាដើមព្រោះអីបើតាមការពិនិត្យការពិភពមិញយើងឃើញថាមានអាជីវករខ្លះនៅបន្តរបៀបនៃការរកស៊ីបែបមិនសុចរិតដោយកេងបន្លំទៅលើផ្លេចជញ្ជីងហើយការនេះធ្វើឲ្យបងប្អូនភៀវទេសរដែលមកលេងនៅខាត់កាប់ហើយមកទទួលពេញគ្រឿងសម្បត្តិរបស់សាក្តាមនេះមានការរអ៊ូរទាំក៏ដូចជាផុសទៅលើបណ្ដាញសង្គម Facebook នានាផងដែរការនេះកើតមានជាយូរហើយប៉ុន្តែ
មិនទាន់មានដំណោះស្រាយណាមួយដើម្បីធ្វើឲ្យរឿងប្រភេទហ្នឹងលុបបាត់ចេញពីភាសាក្តាមនៅឡើយទេករណីផ្លេងជីងនេះត្រូវបានភឿទិសោមួយចំនួនរិះគន់ទៅលើអាជ្ញាធរថាមិនចេះរៀបចំឲ្យមានភាពល្អប្រសើរឡើងហើយមួយទៀតជុំវិញការបកដៃនៅខាងមុខភាសាក្តាមឃើញថាភឿទិសោមួយចំនួនធំក៏រអ៊ូរទាំអារឿងដែលបងប្អូនអាជីវកម្មរបស់យើងធ្វើការចោះតបដៃចោះទៅទាញឲ្យទាញខោរបស់ពួកគាត់ដើម្បីឲ្យមកទិញគ្រឿងសមុទ្រទិញសាទិញក្តាមទិញអីជាដើមហើយនេះក៏ត្រូវបានអ្នកអាជីវកម្មខ្លះក៏មិនពេញចិត្តជាមួយនឹងទង្វើបែបនេះក៏មានការទំនងពោទៅដល់អាជ្ញាធរទៅមិនរៀបចំការងារនេះឲ្យបានល្អប្រសើរនេះឃើញថាអាជីវកម្មខ្លះលោកទទួលស្គាល់ថាលោកបាននិយាយដែរមុននឹងថា10អ្នក6អ្នកឲ្យដែលប្រើអញ្ជើញខុសច្បាប់និយាយតែអញ្ចឹងចោះហើយមានកូនចៅតបដៃនៅខាងមុខលោកថាអញ្ចឹងគេថាអាជីវកម្មដែលនិយាយដូចហ្នឹងគាត់ថាសំណពរឲ្យរៀបចំអាហ្នឹងឡើងវិញហើយសង្ឃឹមថាលោកអភិបាលក្រុងរៀបនឹងរៀបចំឲ្យបានល្អប្រសើរទៅលើបញ្ហាចំនួន2គឺជើងតបដៃខាងក្រៅក៏ដូចជាករណីរៀបករណីគៀបស៊ីផ្នែកជញ្ជីងហើយផ្នែកជញ្ជីងបាទយកឯងខ្ញុំចាប់តើអង្គខុសស្មាប់ទេបាទអញ្ជើញថ្មីមកកណ្ដាបាទបងប្អូនទស្សនិកជននេះគឺជាផ្សារក្តាមដែលស្ថិតនៅក្នុងខេត្តកែបហើយផ្សារក្តាមនេះត្រូវបានមហាជនទទួលស្គាល់ថាជាកន្លែងប្រមូលផ្ដុំនូវគ្រឿងសមុទ្រដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយសូម្បីតែភ្ញៀវបរទេសភ្ញៀវច្រើនក៏លោកមិនដាច់គេឈ្មោះផ្សារក្តាមនេះសារភីទៅដល់បណ្ដាភ្ញៀវអន្តរជាតិផងដែរដែលឲ្យតែពួកគាត់មកដល់ខេត្តកែបគឺសម្ដៅមកហូបផ្សារក្តាមនឹងអាចទៅមកហូបគ្រឿងសមុទ្ររបស់ខេត្តកែបដោយសារតែគុណភាពក៏ដូចជារសជាតិរបស់គ្រឿងសមុទ្រនៅក្នុងខេត្តកែបនេះមានរសជាតិឆ្ងាញ់ផ្លែកពីតំបន់ផ្សេងអីខ្ញុំជាអ្នកខាត់កាត់ដែរកន្លងមកហូបគ្រឿងសមុទ្រនៅខាត់កែបនេះមិនចំណាយទេដោយសារតែកត្តារសជាតិឆ្ងាញ់នេះហើយធ្វើឲ្យភ្ញៀវទេសចរជាតិក៏ដូចជាអន្តរជាតិចូលចិត្តមកទិញក៏ដូចជាទទួលទាននៅគ្រឿងសមុទ្ររបស់ខាត់កែបពីបាយមានថាមិនខុសទេមើលចប់ចេញទៅវិញហ្នឹងអូជិះអ្នកមាននេះនេះជិះអ្នកមាននេះហើយជិះបានមកចាំមានសញ្ញាខាងណែនេះខ្ញុំយកមកដល់ខ្ញុំយកទៅដាក់ហ្នឹងចាចាបាទអឺតែពេលខ្ញុំទៅយកចាំខ្ញុំមកជួយដល់ខ្ញុំដល់អាហ្នឹងបាទអញ្ចឹងនេះខ្ញុំទៅដល់មកទិញគ្រឿងសមុទ្រនៅផ្សារក្តាមត្រូវទៅគាល់ទៅលើប្រភេទចិញ្ចင်းនៅពេលដែលចិញ្ចင်းដែលមានបတ်ស្លាកនៅបំទីឧស្សាហកម្មបើនេះថាយើងអាចទុកចិត្តបានណាចិញ្ចင်းហ្នឹងគ្មានការពេញបន្លំទេហើយនៅក្នុងផ្សារក្តាមនេះក៏មានទីតាំងចិញ្ចင်းយុទ្ធធរចំនួន5ទីតាំងផងដែរហើយក្រុងនៅបរិយប្រហែលទីតាំងទៀតដើម្បីភាពងាយស្រួលដើម្បីឲ្យភ្ញៀវទេសចរដែលបានមកទិញគ្រឿងសមុទ្រនៅទីនេះស្ងប់ចិត្តបានថាមិនបារម្ភជាមួយនឹងការកេងបន្លំផ្នែកជញ្ជីងរបស់អាជីវករហើយទីមទីឲ្យបងប្អូនដែលទិញគ្រឿងសមុទ្រហើយយកមកខ្លងនៅជញ្ជីងយុទ្ធធរដែលតាមទីតាំងសំខាន់ៗនៅខាងជាប់មាត់សមុទ្រនៅចុងសាក្តាមនៅតែម្ដងបាទតាមខាងទៅលើតាមខាងស្រុកនេះពីម៉ែមកទៅលើឡើងទៅជីវជាអាមេបញ្ញាសំខាន់ណាស់
បាទយើងទៅមើលជីជីមួយទៀតដែលមានផ្លាកសញ្ញាសង្ដាត្រូវបានមន្ត្រីជំនាញដកហូតឡើងជីជីនេះមើលសានធានជីនេះមិនមែនទៅតែប្រើមួយថ្ងៃពីរទេរាប់ឆ្នាំមកហើយដែលអត់ទាន់បានបិទនៅផ្លាកសញ្ញារបស់ទីសាកម្មបាទបងហើយយកបងលើស្មៃច្រាគេណាបងណាលើមួយបងអូខេបងប្អូនដែលកំពុងទស្សនាផ្ទាល់នៅទីនេះគិតថាពេលនេះក្រោយតែពីការចុះមកទួលពិនិត្យផ្ទាល់ពីសំណាក់លោកអភិបាលក្រុងកែបអីប្រទេសជាតិនៅមានការជុំជុំគ្នារវាងលោកអភិបាលក៏ដូចជាធម្មតាបងប្អូនដែលជាកោដែលរស់ស៊ីទទួលទានមុខរបរនៅទីនេះដើម្បីទទួលស្ដាប់នៅទុកកង្វល់របស់ពលរដ្ឋសំណុំពររបស់គាត់និងដំណោះស្រាយនានាដើម្បីធ្វើយ៉ាងណារក្សាបាននៅគេឈ្មោះផ្សារក្តាមនេះឲ្យនៅឋិតធិជាផ្សារដែលរស់ស៊ីប្រកបដោយសុចរិតនិងមានភាពថ្លៃថ្នូរសម្រាប់បងប្អូនភ្ញៀវទេសចរក៏ដូចជាភ្ញៀវទេសចរជាតិនិងអន្តរជាតិបាទបាទគិតថាប៉ុណ្្នឹងចុះបងប្អូនបើសិនជាមានរឿងកណ្ដីណាមួយខ្ញុំនឹងធ្វើការផ្សាយជាមួយនឹងក្នុងតពោ Facebook នេះបន្តទៀតសូមអរគុណសូមជម្រាប